រឿងអាម៉ាតរក្សាភ្នៅព្រះរាជទ្រព្យមាននិទានមួយដំណាលថាមានអាម៉ាតម្នាក់តែងរក្សានិងរាប់ផ្លែភ្នៅព្រះរាជទ្រព្យរបស់ព្រះមហាក្សត្រមួយព្រះអង្គកាលណាផ្លែភ្នៅនោះទុំក៏បេះយកទៅថ្វាយជានិច្ចពំដែលខានគាប់ជួនថ្ងៃមួយនោះបុរសម្នាក់កាន់ទំពក់ទៅបេះផ្លែភ្នៅដើរទៅក្បែរខាងដើមភ្នៅដែលអាម៉ាតនោះនៅរក្សាទីនោះអាម៉ាតមើលឃើញទៅក៏យល់បុរសនោះកាន់ផ្លែភ្នៅនៅនឹងថ្នក់ទំពក់នៅនឹងដៃក៏ទៅរាប់ផ្លែភ្នៅនៅដើមនោះមើលឃើញតែតើងតទេទើបគិតថាសំជាអាលីទំពក់នឹងបេះផ្លែភ្នៅដើរទៅអំបញ្ញមិញនេះឯងជាចៅលួចអាម៉ាតក៏រត់ទៅតាមចៅនោះឃើញមានផ្លែភ្នៅនៅនឹងថ្នក់ទំពក់នៅនឹងដៃមែនហើយក៏ចាប់កោះយកទៅប្តឹងចៅក្រមថាចៅនេះឯងជាចៅលួចផ្លែភ្នៅព្រះរាជាជាចៅលួចផ្លែភ្នៅព្រះរាជទ្រព្យខ្ញុំចាប់បានផ្លែភ្នៅនៅនឹងថ្នក់ទំពក់នៅនឹងដៃចៅក្រមនោះដណ្ដឹងសួរថាចៅឯងជាចៅលួចបេះផ្លែភ្នៅព្រះរាជទ្រព្យមែនឬទេចៅនោះក៏ឆ្លើយថាខ្ញុំមិនមែនជាចៅលួចទេតែផ្លែភ្នៅនេះខ្ញុំបេះមកពីព្រៃដតីឯទៀតទើបចៅក្រមនោះនាំសេចក្តីទៅក្រាបបង្គំទូលព្រះមហាក្សត្រតាមដំណើរសេចក្តីនោះសព្វគ្រប់ព្រះមហាក្សត្រទ្រង់មានបន្ទូលថាកុំអាលឲ្យគៀបវាយឡើយហើយត្រាស់បង្គាប់ឲ្យយកផ្លែភ្នៅអំពីចៅនោះទៅដាក់ផ្ទាប់នឹងតើងដែលផ្លែភ្នៅនោះជ្រុះចេញទៅនោះតើត្រូវឬមិនត្រូវរួចសំទម្លាក់ផ្លែភ្នៅនោះទៅដីហើយពិចារណារកដើមហេតុឲ្យឃើញពិតប្រាកដសិនបើឃើញថាគួរមានទោសសំធ្វើទៅវាអាម៉ាតទទួលព្រះរាជអង្ការហើយក៏យកផ្លែភ្នៅនោះទៅដាក់លើនឹងតើងភ្នៅឃើញថាមិនត្រូវទំនើងគ្នាសោះហើយទម្លាក់ទៅដីផ្លែភ្នៅនោះក៏ជ្រុះទៅក្នុងថ្លុកកប់ភក់ទៅព្រះអង្គឲ្យយកផ្លែភ្នៅដែលជ្រុះអំពីកាលមុននោះទៅដាក់ផ្ទាប់មើលទៀតក៏ឃើញត្រូវនឹងតើងនោះមែនហើយក៏ត្រាស់បង្គាប់ឲ្យយកផ្លែភ្នៅខុសនឹងតើងវានោះទៅឲ្យបរោះលីទំពក់វិញហើយក៏ឲ្យដោះលែងទៅចៅនោះក៏យកទំពក់និងផ្លែភ្នៅរបស់ខ្លួនទៅកាន់ទីលំនៅអាត្មាវិញហងព្រះមហាក្សត្រទ្រង់រកសេចក្តីពិតបានដល់ឃើញជាក់ស្ដែងដូច្នេះហៅថាមានសុភ័ក្រវិនិច្ឆ័យត្រូវតាមគន្លងធរហង